ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនក្តៅទីតហើយណាស់ប្រទេសភូមាបានប្រើប្រាស់ដ្រូនចំនួន4គ្រឿងបានបើកការវាយប្រហារនិងទម្លាក់គ្រាប់ចូលមកក្នុងភូមិថៃដែលបណ្ដាលឲ្យប្រជាជនថៃកំពុងតែដេកសក់នៅក្នុងផ្ទះនាំគ្នារត់ជន់ជើងនាំគ្នារត់បាត់ជើងសូព្រាតតែម្ដងដែលធ្វើឲ្យខាងពួកអាណែវបងប្អូនមានការខឹងសម្បាល់ខ្លាំងមែនទែនចំពោះរឿងហេតុមួយនេះហើយបានដាក់សំណួរសួរទៅប្រទេសភូមាឲ្យដោះស្រាយនៅរឿងមួយនេះថាតើមានហេតុផលអីបានបើកការវាយប្រហារមកកាន់ភូមិរបស់ប្រទេសថៃបែបនេះបងប្អូននៅពេលដែលខាងភូមាឆ្លើយតបមកវិញគឺគួរឲ្យឈឺចាប់ខ្លាំងមែនទែនដោយប្រទេសអ៊ីរ៉ង់បានឆ្លើយតបទៅកាន់ប្រទេសថៃអញ្ចឹងតោះមុននឹងចូលទៅដល់ព័ត៌មានលម្អិតបងប្អូនកុំភ្លេចចុច like subscribe ជាពិសេស comment ម្នាក់មួយផងបាទតោះឥឡូវនេះយើងចូលទៅដល់ព័ត៌មានលម្អិតទាំងអស់គ្នាតែម្ដងទៅដោយដើមវីដេអូរបស់យើងមកយោងទៅតាម page ផ្លូវការរបស់ប្រទេសថៃដែលមានឈ្មោះថា The Nation Thailand និង Khowsot English គឺគេបានសរសេរនិងរៀបរាប់ការពីថ្ងៃទី16ខែមិនិនាឆ្នាំ2026យើងនេះថាការប្រយុទ្ធគ្នាតាមបណ្ដាព្រំដែនថៃមីយ៉ាន់ម៉ាកាន់តែក្តៅកគុកឡើងបន្ទាប់ពីកងទ័ពមីយ៉ាន់ម៉ាបានប្រើប្រាស់ដ្រូនដែលមានឈ្មោះថាមីកាហ្សេបានបើកការវាយប្រហារទៅលើជំរំភៀសខ្លួនការ៉ែនដោយផ្ទាល់ដែលបណ្ដាលឲ្យមនុស្សស្លាប់និងរងរបួសជាច្រើនដោយគេបានបន្តទៀតថាស្ថានភាពនៅតាមបណ្ដាព្រំដែនកំពុងតែមានភាពតានតឹងខ្លាំងណាស់នៅពេលដែលកងទ័ពមីយ៉ាន់ម៉ាបានប្រើប្រាស់ដ្រូនដែលមានឈ្មោះថាកាហ្សេចំនួន4គ្រឿងបានបើកការវាយប្រហារទៅលើមន្ទីរពេទ្យនៅក្នុងជំរំភៀសខ្លួនការ៉ែននៅលើកោះម៉ាណាវក្នុងរដ្ឋការ៉ែននៅទីក្រុងម៉ាយ៉ារ៉ាឌីអញ្ចឹងនៅពេលដែលខ្ញុំអានមកដល់ចំណុចមួយនេះបងប្អូនថាចោះហេតុអីបានជាមានផលប៉ះពាល់ទៅកាន់ភូមិថៃព្រោះដោយសារតែការវាយប្រហារមួយនេះគឺជាការវាយប្រហារនៅក្នុងប្រទេសភូមាតែប៉ុណ្ណោះប៉ុន្តែហេតុអីបានជាប្រទេសថៃប្រជាជនថៃនេះនាំគ្នារត់បាត់ជើងសូព្រាតដែរអញ្ចឹងទីទៀតបងប្អូននឹងដឹងហើយខ្ញុំបាទសូមអានព័ត៌មានបន្តបន្តិចណាដោយគេបានបន្តទៀតថាយោងទៅតាមអ្នកកាសែតនៅក្នុងតំបន់គេបានរាយការណ៍ថាការប៉ះទង្គិចគ្នាដ៏ខ្លាំងក្លានេះពាក់ព័ន្ធនឹងកងទ័ពពលតូចដែលមានអត្តលេខ22របស់មីយ៉ាន់ម៉ានិងកងកម្លាំងសហភាពជាតិការ៉ែនរួមទាំងកងកម្លាំងរំដោះជាតិការ៉ែនផងដែរអញ្ចឹងនៅពេលដែលកងទ័ពរបស់មីយ៉ាន់ម៉ានិងកងទ័ពរបស់ការ៉ែនកំពុងតែបើកការវាយប្រហារបាញ់បោះដាក់គ្នាទៅវិញទៅមកហ្នឹងធ្វើឲ្យប្រជាជនដែលជាជនភៀសខ្លួននៅក្នុងជំរំមួយហ្នឹងក៏បានរកកន្លែងទីសុខសុវត្ថិភាពនាំគ្នាភៀសខ្លួនចេញពីតំបន់ហ្នឹងណាអញ្ចឹងប្រជាជនដែលកំពុងតែរត់ភៀសខ្លួនចេញមិនដឹងថារត់ទៅទីកន្លែងណាក៏បាននាំគ្នារត់ចូលមកក្នុងដីរបស់ប្រទេសថៃហើយក្នុងកំឡុងពេលដែលរត់ចូលមកហ្នឹងគឺគេបាននិយាយថាក៏មានកងទ័ពការ៉ែនផងដែរបងប្អូនអញ្ចឹងនៅពេលដែលកងទ័ពការ៉ែនកំពុងតែរត់ចូលមកក្នុងដីថៃហ្នឹងធ្វើឲ្យកងទ័ពរបស់ភូមាបានប្រើប្រាស់ដ្រូនដែលមានឈ្មោះថាកាហ្សេចំនួន4គ្រឿងបានបើកការវាយប្រហារទៅលើកងទ័ពការ៉ែនហ្នឹងប៉ុន្តែបញ្ជាក់ប្រាប់បងប្អូនថានៅពេលដែលប្រទេសភូមាប្រើប្រាស់ដ្រូនបានបើកការវាយប្រហារហ្នឹងកងទ័ពការ៉ែនគឺចូលទៅដល់ភូមិរបស់ប្រទេសថៃហើយដែលធ្វើឲ្យប្រជាជនថៃនេះអ្នកខ្លះកំពុងតែដេកអ្នកខ្លះកំពុងតែអង្គុយអ្នកខ្លះកំពុងតែស៊ីបាយអីជាដើមនាំគ្នារត់បាត់ជើងសូព្រាតតែម្ដងដោយសារតែការបើកវាយប្រហារពីសំណាក់ភូមាវាយប្រហារទៅលើកងទ័ពការ៉ែននេះឯងអញ្ចឹងយើងក៏លេចមើលខាងពួកអាណែវវិញបងប្អូននៅពេលដែលណាឃើញការវាយប្រហារពីសំណាក់ភូមាទៅកាន់ប្រទេសថៃក៏ដូចជាភូមិរបស់ថៃនេះថាតើប្រទេសថៃមានសកម្មភាពដូចម្ដេចបងប្អូននៅពេលដែលឃើញសកម្មភាពបែបហ្នឹងខាងពួកអាណែវនោះគឺគេមានការខឹងសម្បារខ្លាំងមែនទែនចំពោះទៅលើប្រទេសភូមាដែលបានបើកការវាយប្រហារមកលើប្រទេសថៃគឺគេមិនពេញចិត្តទេគឺគេសុំការបកស្រាយពីសំណាក់ភូមាមកកាន់ប្រទេសថៃឲ្យសមហេតុផលថាហេតុអីបានជាបើកការវាយប្រហារមកកាន់ភូមិរបស់គេអញ្ចឹងណា
mình duประมาณcó mê to là bao phô mía nè có tranh ca bộ sải bật mền bông bồn tranh ca bộ sải bật mền và tai ca bộ sải môi ní priệp đôi chỉ ca bộ sải rồi bỏ y rong chloi tốt để canประเทศไทยอันจังcứ bài sau chấm o bài lẹ cả nãy môi tha mình xong hay pho lá bông bồn cứ khang ประเทศភូមិមាគឺគេបាននិយាយថាការប្រើប្រាស់ drone ចំនួន 4 គ្រឿងបើការវាយប្រហារទៅលើភូមិរបស់ថៃនេះគឺគេគ្មានគោលបំណងក្នុងការវាយប្រហារទៅលើប្រជាជនថៃនោះទេគឺគេបានបើកការវាយប្រហារទៅលើកងទ័ពការ៉ែនតែប៉ុណ្ណោះណាបានបើកការវាយប្រហារទៅលើកងទ័ពការ៉ែនតែប៉ុណ្ណោះប៉ុន្តែមកដល់ចំណុចមួយហ្នឹងបងប្អូនមានឆ្ងល់អត់ថាចោះហេតុអីបានជាក្នុងកំឡុងពេលដែលកងទ័ពការ៉ែននេះកំពុងតែធ្វើដំណើរឆ្លងកាត់ចូលមកក្នុងដីថៃហេតុអីបានជាភូមិមាមិនបើកការវាយប្រហាររហូតទៅដល់ជនភៀសសឹកជនភៀសខ្លួនក៏ដូចជាកងទ័ពការ៉ែននេះចូលទៅដល់ភូមិរបស់ប្រទេសថៃហើយបានភូមិមាបានបើកការវាយប្រហារចូលទៅក្នុងភូមិរបស់ថៃធ្វើឲ្យប្រជាជនថៃនាំគ្នារត់បាត់ជើងសូព្រាតែម្ដងណាចំណុចមួយនឹងហើយធ្វើឲ្យខ្ញុំឆ្ងល់ធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាចំណុចមួយនឹងហើយធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាការវាយប្រហារមួយនេះគឺប្រទេសភូមិមានេះគឺចង់វាយប្រហារទៅកាន់ប្រទេសថៃតែម្ដងមិនមែនថាមិនមានគោលបំណងទេគឺមានគោលបំណងតែម្ដងគួរបញ្ជាក់ប្រាប់បងប្អូនផងដែរថាប្រទេសភូមិមានិងប្រទេសថៃគឺមិនល្អជាមួយគ្នានោះទេនោះក៏ដោយសារតែប្រទេសថៃជាអ្នកនៅពីក្រោយខ្នងរបស់កងទ័ពការ៉ែនអញ្ចឹងដែលបងប្អូនដឹងហើយកងទ័ពការ៉ែននិងប្រទេសភូមិមាបានមានសង្គ្រាមចំនួនផ្ទៃក្នុងជាច្រើនខែជាច្រើនឆ្នាំមកហើយអ្នកនៅពីក្រោយខ្នងរបស់កងទ័ពការ៉ែនដែលតែងតែផ្ដល់ជំនួយកងទ័ពក៏ដូចជាសម្ភារវុធនិងកន្លែងឈរជើងគឺផ្ដល់ដោយប្រទេសថៃបងប្អូនផ្ដល់ដោយប្រទេសថៃអញ្ចឹងហើយធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាក៏ដូចជាប្រទេសភូមិមាមានការពេញចិត្តទៅលើប្រទេសថៃក៏ដូចជាប្រទេសថៃក៏មិនមានការពេញចិត្តទៅលើប្រទេសភូមិមាដូចគ្នាដែលជាហេតុធ្វើឲ្យមានការរកម្មរកួតតាមបណ្ដាព្រំដែននឹងខ្លាំងមែនទែនក៏ដូចជាមានការបិទព្រំដែនរហូតមកដល់ពេលឥឡូវនេះក៏អត់ទាន់បានបើកនោះដែរអញ្ចឹងអានេះគ្រាន់តែជាប្រវត្តិត្រួសដែលខ្ញុំបាទរៀបរាប់សង្ឃឹមថាបងប្អូននឹងយល់តោះឥឡូវនេះយើងចូលទៅដល់ព័ត៌មានទី2ទាំងអស់គ្នាតែម្ដងទៅដោយព័ត៌មានទី2និយាយអំពីប្រជាជនរស់នៅភាគខាងត្បូងនៃប្រទេសថៃដោយបងប្អូនបានដឹងហើយភាគខាងត្បូងនៃប្រទេសថៃតែងតែបង្ករឿងហេតុជាច្រើនខ្លាំងមែនទែននោះក៏ដោយសារតែគេមិនពេញចិត្តទៅលើការដឹកនាំរបស់ប្រទេសថៃណាអញ្ចឹងក្នុងការបង្កហេតុបង្ករឿងបងប្អូនក៏ឃើញក៏ដឹងដែរគឺមានការដាក់គ្រាប់បែកជាច្រើនកន្លែងខ្លាំងមែនទែនមាននៅក្នុងការ៉ាសាំងភីតិធីដាក់គ្រាប់បែកនៅតាមបេនឡានដាក់ក្របបែកនៅតាមបន្ទប់ទឹកក៏ដូចជាមានរឿងហេតុផ្សេងច្រើនខ្លាំងមែនទែនណាអញ្ចឹងឥឡូវនេះគឺក្រុមផ្ដាច់ខ្លួនភាគខាងត្បូងនៃប្រទេសថៃក៏ចាប់ផ្ដើមចេញសកម្មភាពទៀតហើយម្ដងនេះមានការបាញ់បោះគ្នារហូតទៅដល់ធ្វើឲ្យយោធារបស់ប្រទេសថៃមួយរូបបានតៃលាវភ្លាមតែម្ដងនេះបើយោងទៅតាមព័ត៌មានដែលមានឈ្មោះថា The Nation Thailand និង Khawsot English ក៏ដូចជា website ជាច្រើនក្នុងប្រទេសថៃគឺគេបានសរសេរនិងរៀបរាប់ថាក្រុមផ្ដាច់ខ្លួនភាគខាងត្បូងនៃប្រទេសថៃដែលស្ថិតនៅក្នុងខេត្តប៉ាតានីបានបើកការវាយប្រហារគ្នាយ៉ាងស៊ីសាច់ហត់ឈាមទល់គ្នាជាមួយនឹងកងកម្លាំងនគរបាលល្បាតព្រំដែនរបស់ប្រទេសថៃដែលបណ្ដាឲ្យនគរបាលរបស់ប្រទេសថៃមួយរូបដែលមានអត្តលេខ43បាត់បង់ជីវិតភ្លាមតែម្ដងដោយសារតែការរងរបួសយ៉ាងធ្ងន់ធ្ងរនិងបាត់បង់ឈាមច្រើនពេកដោយហេតុការណ៍នេះបានកើតឡើងនៅថ្ងៃច័ន្ទទី16ខែមិនិនាឆ្នាំ2026យើងនេះដែលស្ថិតនៅក្នុងខេត្តប៉ាតានីភាគខាងត្បូងនៃប្រទេសថៃដោយឡែកក្រុមផ្ដាច់ខ្លួនភាគខាងត្បូងនៃប្រទេសថៃនៅពេលដែលបើកការវាយប្រហារបាញ់សម្លាប់នគរបាលរបស់ប្រទេសថៃចំនួន1រូបហើយក៏បាននាំគ្នារត់ចូលទៅក្នុងចំការកៅស៊ូភ្លាមបាត់ស្រមោលធ្វើឲ្យយោធារបស់ប្រទេសថៃឥឡូវនេះកំពុងតែបើកការស៊ើបអង្កេតនិងតាមដានយ៉ាងដិតដល់ដើម្បីចាប់ជនដៃដល់យកមកកាត់ទោសប៉ុន្តែបងប្អូនណាខ្ញុំនិយាយមិនតិចបែកប្រធានបទមិនតិចទៅថាបងប្អូនចាប់តាំងពីដែលប្រជាជនភាគខាងត្បូងនៃប្រទេសថៃបង្ករឿងបង្កហេតុមានដូចជាការដុតបំផ្លាញការសាងភីតិធីដាក់គ្រាប់បែកនៅក្នុងបន្ទប់ទឹកភីតិធីដាក់គ្រាប់បែកនៅក្នុងបេនឡានដាក់គ្រាប់បែកនៅកន្លែងជួសជុលទូរស័ព្ទដាក់គ្រាប់បែកនៅមុខឡានដាក់គ្រាប់បែកនៅតាមផ្លូវ
អូធ្វើឲ្យប្រជាជនថៃស្លាប់នឹងរោគរបួសច្រើនមែនទែនប៉ុន្តែខាងយោធារបស់ប្រទេសថៃណោះបងប្អូនមិនដែលចាប់បានក្រុមបាតកោទាំងអស់នេះទេមិនដែលចាប់បាននោះទេបានត្រឹមតែតាមដានបានត្រឹមតែតាមចាប់បានត្រឹមតែស៊ើបអង្កេតប៉ុន្តែមិនដែលចាប់បានជនទាំងអស់នោះទេនោះក៏ដោយសារតែអ្នកនៅពីក្រោយខ្នងនៃជនភៀសខាងត្បូងនៃប្រទេសថៃនេះគឺមិនមែនមនុស្សធម្មតាទេបងប្អូនជាអ្នកមានអំណាចមួយដែរអញ្ចឹងហើយធ្វើឲ្យប្រទេសថៃបានត្រឹមតែភូសប្រកាសចាប់ប៉ុន្តែមិនដែលចាប់បាននោះទេណាអញ្ចឹងហ្នឹងហើយបងប្អូនខ្ញុំបាទព័ត៌មានតែប៉ុណ្្នេះទេដោយសារតែអត់សូវស្រួលខ្លួនមេឃវាក្តៅខ្លាំងពេកធ្វើឲ្យសុខភាពរបស់ខ្ញុំបាទតែងតែប្រែប្រួលអញ្ចឹងហើយខ្ញុំមិនសូវជាចេញវីដេអូបានច្រើនប្រហែលនោះទេអញ្ចឹងហ្នឹងហើយបងប្អូនខ្ញុំបាទជាចុងក្រោយសូមអធិស្ឋានរកពាក្យសម្ដីដែលខ្ញុំបាទបាននិយាយទៅក្រែងលោមានការលើសលួសខ្វះខាតត្រង់ចំណុចណាសូមបងប្អូនខន្តីអធិស្ឋានពីសំណាក់ខ្ញុំបាទ Story BK សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ